បាទអរុនសុស្ដីបាទសូមជំរាបសួរដល់បងប្អូនទាំងអស់ដែលជាសមាជិកា One Coin ទាំងអស់ជាថ្មីម្ដងទៀតបាទហើយបងប្អូនទាំងអស់ដែលនៅទូទាំងពិភពលោកជាពិសេសគឺកូរ៉េនិងជប៉ុនថៃហើយនិងកម្ពុជាយ៉ាងនេះតើមានសេចក្តីសុខយ៉ាងណាដែរបាទនៅវេលាព្រឹកនេះហើយទទួលទានអាហារពេលព្រឹកហើយឬនៅបាទបាទព្រឹកនេះគឺខ្ញុំពុំមានអីដែលនឹងចែកចាយបន្ថែមទៀតដែលតកតងជាមួយនឹងព័ត៌មានថ្មីថ្មីរបស់ក្រុមហ៊ុនទេប៉ុន្តែព្រឹកនេះខ្ញុំចង់បន្ថែមហើយក៏សូមធ្វើការចាប់អារម្មណ៍ដល់បងប្អូនក៏ដូចជាថ្នាក់ដឹកនាំទាំងឡាយរបស់ One Academy យើងនេះបាទយើងឃើញហើយថាថ្មីថ្មីនេះគឺយើងទទួលនៅគេហៅថាការ hack show របស់ account ថ្នាក់ដឹកនាំយើងម្នាក់ដែលជា account ធំរបស់គាត់ផងណាបាទពីសំណាក់ជនបរទេសណាបាទមិនមែនជាធម្មតាទេជនបរទេសនោះគឺប្រហែលជាពួកអ៊ីស្លាមឬមួយក៏ពួកអីក៏មិនដឹងដែរបាទគាត់ឈ្មោះមហាម៉េតអាលីអីយ៉ាងម៉េចនោះបាទនៅក្នុង Facebook របស់គាត់ណាគាត់មិនត្រឹមតែ hack ចូលទេគឺគាត់ comment ចូលទៅក្នុង Facebook របស់ម្ចាស់ដែលបាត់ account នឹងទៀតដែលគាត់និយាយថាអ្នកឯងគឺតែមិន account នេះត្រូវបានខ្ញុំយកហើយណាហើយអ្នកឯងគឺដោយសារថាអ្នកឯងខ្វេះប្រហែសអ្នកឯងគឺពុំមានការមាន password ហ្នឹងគឺមានគេហៅថាមានលក្ខណៈសុក្រិតមានន័យថាខ្លាំងណាបាទនេះគឺជាចំណុចដែលគាត់បាន comment ហើយគាត់បាននិយាយទៀតថាគាត់ដឹងអំពីអាស័យដ្ឋានរបស់បងប្អូនយើងដែលចូលមករៀនក្នុង One Academy នេះរហូតដល់ 15% មានន័យថាក្នុង100នាក់គឺគាត់ដឹងគាត់អាច hack ចូលបានពេលណាក៏បានដែរគឺក្នុងរយៈកាលតែមួយផ្លែតហ្នឹងគាត់អាចខេកបានអញ្ចឹងក្នុងចំណោម100នាក់មាន15នាក់ដែលគាត់ដឹងណាបាទ 15% ណាបាទអញ្ចឹងនេះគឺជាព័ត៌មានដែលគេបានប្រាប់មកយើងវិញណាអញ្ចឹងហើយគឺចង់ទោះបីជាមិនពិតក្តីគឺយើងត្រូវប្រុងប្រយ័ត្នបាទបាទយើងត្រូវប្រុងប្រយ័ត្នទាំងអស់គ្នាហើយយើងធ្វើការផ្លាស់ដូរនៅរាល់ address របស់ខ្លួនឧទាហរណ៍ថា email address បើយើងសង្ស័យថា email នេះមានគេដឹងគឺយើងអាចដូរទៅ email ថ្មីបង្កើត email ថ្មីហើយធ្វើការដូរ password បើសិនជាយើងបង្កើត password របស់ email មានលក្ខណៈងាយស្រួលពេកដែលប្រើលេខទូរស័ព្ទសុបសាបគឺយើងសូមធ្វើការផ្លាស់ដូរណាខ្ញុំគ្រាន់តែឲ្យយោបល់ប៉ុណ្្នឹងហើយវិញមួយទៀតគឺអ្វីដែលខ្ញុំសូមអង្វរក៏ដូចជាសូមលើកទឹកចិត្តដល់ថ្នាក់ដឹកនាំទាំងឡាយសូមបញ្ឈប់ការដែលថ្នាក់ដឹកនាំរបស់ខ្លួនធ្វើការប្រកាសប្រមូលហ៊ុននេះគឺជារឿងមួយខុសច្បាប់ទាំងស្រុងបាទខុសច្បាប់ទាំងក្នុងប្រទេសក៏ដូចជាខុសច្បាប់របស់ក្រុមហ៊ុនដែរបាទអញ្ចឹងអ្នកទាំងឡាយណាដែលហ៊ានប្រកាសបែបនេះគឺនឹងប្រឈមមុខទទួលខុសត្រូវដោយខ្លួនឯងបាទកន្លងទៅនេះគឺមានអ្នកមួយចំនួនរហូតទៅដល់ live រហូតទៅដល់ comment រហូតទៅដល់មានការធ្វើការគិតគូរគណនារហូតទៅដល់តួលេខចំនួនខ្វាញ់ដែលឡើងសម្បើមហួសហេតុបាទគឺជាការនិយាយបំភ្លឺគឺជាអ្វីដែលក្រុមហ៊ុនគេមានច្បាប់ IMA របស់គេមិនអនុញ្ញាតឲ្យអ្នកទាំងនោះនិយាយបំភ្លឺទេក្រុមហ៊ុនរបស់យើងនេះគឺជាក្រុមហ៊ុនរៀនសូត្រសុទ្ធសាធមិនអនុញ្ញាតឲ្យមានបងប្អូនទាំងឡាយណាដែលចូលហ៊ុនគ្នាទេបាទអញ្ចឹងគឺយើងឃើញថានៅពេលដែលយើងចាប់ផ្ដើមចង់មានចង់បានដល់ជ្រុលហួសហេតុនេះដល់មើលឃើញថាចង់បានផលប្រយោជន៍លឿននេះគឺបងប្អូននឹងជួបនៅហានិភ័យនៅខាងមុខណាបងប្អូនអញ្ចឹងពីថ្ងៃនេះតទៅខ្ញុំណាសូមសំណូមពរដល់ថ្នាក់ដឹកនាំទាំងឡាយសូមកុំធ្វើការរបៀបនឹងទៀតណាបាទយើងទៅតាមសមត្ថភាពរបស់យើងគឺយើងជាក្រុមហ៊ុនរៀនមិនមែនជាក្រុមហ៊ុនដែលយកមកវិនិយោគទេតែគ្រាន់តែយើងរៀនហើយយើងបាន account រៀងខ្លួនដែលយើងការពាររៀងខ្លួន account របស់យើងខ្លះយើងការពារខ្លួនឯងមិនបានផងទម្រាំទៅដល់ account ដែលមានគ្នាសមាជិករហូតទៅដល់រាប់រយនាក់តើយើងអាចមានធានាសុវត្ថិភាពទេក្នុងរយៈពេលកាល2 3ឆ្នាំខាងមុខនេះបាទនេះគឺជាចំណុចមួយដែលខ្ញុំសូមលើកទឹកចិត្តឲ្យបងប្អូនធ្វើការផ្លាស់ប្ដូរជាបន្តបន្ទាប់
អ្នកទាំងឡាយណាដែលនៅតែបន្តគឺនឹងមានបញ្ហាជាមួយក្រុមហ៊ុននឹងមានបញ្ហាជាមួយនឹងរដ្ឋាភិបាលនេះគឺជាចំណុចសំខាន់ព្រោះអីមិនមែនជាគោលការណ៍របស់ក្រុមហ៊ុនក៏មិនមែនជាច្បាប់របស់រដ្ឋាភិបាលដែរដែលគេមិនអនុញ្ញាតឲ្យយើងធ្វើការប្រមូលលុយកាក់រួមគ្នានោះទេណាបាទអញ្ចឹងខ្ញុំសូមប្រកាសឲ្យប្រកាសទៀតថាអ្នកទាំងឡាយណាដែលបន្តធ្វើការរបៀបនោះនឹងទទួលខុសត្រូវដោយខ្លួនឯងបាទនៅចំពោះមុខច្បាប់បាទយើងឃើញហើយថាបញ្ហាវាគ្រាន់តែជាបញ្ហាមួយកើតឡើងទៅលើបុគ្គលម្នាក់ដែលមាន account ឯកជនផងចុះទម្រាំ account រួមមានរហូតទៅដល់រាប់រយអ្នកទៀតតើអ្នកណាទទួលខុសត្រូវនៅថ្ងៃខាងមុខនេះប្រកាសទេថា upline របស់យើងសមាជិករបស់យើងដែលគាត់ជាអ្នកដែលបបួលយើងហ្នឹងគាត់ធានាសុវត្ថិភាពរបស់យើង 100% បានដែរឬទេអញ្ចឹងជាថ្មីម្ដងទៀតខ្ញុំសូមធ្វើការអំពាវនាវជាពិសេសដល់ថ្នាក់ដឹកនាំនៅប្រទេសកូរ៉េបាទសូមធ្វើការបញ្ឈប់នៅរាល់សកម្មភាពនៃការចូលហ៊ុននេះឲ្យបានឆាប់ជាបន្ទាន់បាទអញ្ចឹងបងប្អូនយើងគឺយើងឃើញបាតុភិបនេះកើតមានឡើងហើយគឺបញ្ហាសន្តិសុខរបស់ account របស់ខ្លួនណាអញ្ចឹងគឺខ្ញុំគ្មានអ្វីច្រើនទេគ្រាន់តែជាការនិយាយលើកទឹកចិត្តចុងក្រោយនេះគឺថាសូមបងប្អូនផ្លាស់ប្ដូរនៅ account របស់ខ្លួននេះ password ឬមួយក៏ email របស់ខ្លួនដែលសង្ស័យថាមិនមានសុវត្ថិភាពសូមធ្វើការផ្លាស់ប្ដូរ account អ្នកទាំងឡាយណាគឺត្រូវគ្រប់គ្រងដោយបុគ្គលរៀងខ្លួនបាទទាំងនៅប្រទេសជប៉ុនក្តីសូមមេត្តាបញ្ឈប់នៅការចែកចាយនៅព័ត៌មានដែលខុសនឹងច្បាប់របស់ក្រុមហ៊ុនបាទអញ្ចឹងខ្ញុំសូមអរគុណសូមជម្រាបលាសង្ឃឹមថាបងប្អូននឹងទទួលបាននៅព័ត៌មាននេះហើយនឹងធ្វើការទៅតាមសំណុំពររបស់ខ្ញុំបាទសូមអរគុណសូមជម្រាបលា